្រវត្តិនៃអាម៉ាស៊ីននេះហូររឿងខ្ញុំវាមិនមែនទៅថ្មីថ្មោណាមានតែមួយពេលទេអានេះវាខឹងខ្ញុំខឹងចេះនិយាយវាចេះទៅកាលហ្នឹងសម្ដេចគង់ព្រះដេញវាចេញប៉ុន្តែដើម្បីដេញនារាបានវាធ្លាប់លួចវាធ្វើអីពូមិនបានវាមិនលួច Facebook ពូទេហើយយើងដឹងមុខសញ្ញាហ្នឹងព្រោះវាបង្ហោះវាបង្ហោះស្អីវាបង្ហោះទីមួយថាយើងចែកកអីទៅឲ្យប៉ះប្រទេសមួយទៀតវាសរសេរថាអរគុណចំពោះប្រជាជនហ្វីលីពីនប្រជាជនម៉ាយ៉ាម៉ាប្រជាជនឥណ្ឌាដែលជួយឡែកឲ្យខ្ញុំអញ្ចឹងអាហ្នឹងអាណាគឺអាម៉ាស៊ីដែលវាលេង Facebook ចែកខ្ញុំហើយវារឺខ្ញុំប្រឹងទៅ Facebook ណាខូចមែនមនុស្សនេះអានេះរាប់អានខ្ញុំបាននេះប៉ុន្តែពេលចេះនិយាយវាហៅខ្ញុំសិតតែជួនពៀលអីចឹងទៅវាទៅចឹងទៅប៉ុន្តែចេះបើខ្ញុំជាជួនពៀលអានេះគឺជាក្មេងពៀលដែលស្អីពេលបកបោកខ្ញុំនេះឡាយដែរឡាយណាឥឡូវមានឡែកឡែកចូលនៅក្នុងហ្នឹង 22,700 បានសេចក្ដីថា22.7K ណាខមមិន 1,500 ឥឡូវលោកឯងទៅមិនលេងឈ្នះខ្ញុំមកខ្ញុំអញ្ចឹងអាហ្នឹងអាហ្នឹងខ្ញុំទៅធ្វើបានខ្ញុំទៅធ្វើបានឥឡូវលោកឯងទៅឈ្នះខ្ញុំហើយឥឡូវនេះខ្ញុំមាន 22,700 ឡែកនឹងកមិន 1,500 ឥឡូវលោកឯងទៅមិនលេងឈ្នះខ្ញុំលេងឈ្នះខ្ញុំអាហ្នឹងខ្ញុំទៅធ្វើបានហើយបើវាមកអញ្ចឹងមិនដឹងធ្វើម៉េចប៉ុន្តែអាមួយនេះវាច្នៃលោកតែខ្ញុំសូមផ្ដាំណែណែក៏ភ្លេចខ្ញុំប្រើក្បាលណែឯងជួយកែរដ្ឋធម្មនុញ្ញឆ្នាំ2006ណែចាំណែម្ដងថាខ្ញុំហ្នឹងគឺល្អម្ដងថាខ្ញុំអាយ៉ងបរទេសម្ដងថាខ្ញុំជាជួនពៀលបើខ្ញុំជាជួនពៀលអ្នកឯងក្រន់តែអាកូនស៊ីឈ្នួលជួនពៀលតែប៉ុណ្ណោះព្រោះខ្ញុំប្រើក្បាលលោកឯងជួយកែរដ្ឋធម្មនុញ្ញឆ្នាំ2006លោកឯងស្គាល់ស្គាល់ហើយនៅណាអានឹងលោកឯងទៅទៅណារួចកាលហ្នឹងនៅកំពង់អាដីណែគេហៅថាមេបូជានៅឯភ្នំអចិន្ត្រៃយ៍ឧត្តមខ្ញុំទូរស័ព្ទឯឧត្តមនៅណាខ្ញុំនៅអីនេះខ្ញុំថាឥឡូវទៅធ្វើសម្បត្តិចេះចេះបាត់បាត់បាត់សម្រាប់ខ្ញុំទៅខ្ញុំជុំជុំតិចទៅខ្ញុំទៅទៅ
ម៉ោង10ហៅទូរស័ព្ទម៉ោង12សម្បត់មកដល់និយាយអានេះប្រើបានល្អស្រួលក្មេងក្មេងបើណែឯងហៅអញជាជួនពៀលឯងនឹងជាកូនអាជួនពៀលនឹងរបបខ្ញុំរបស់អាជួនពៀលនឹងរបបព្រោះអញប្រើឯងប្រើបានប៉ុន្តែអានេះមុខក្រាស់បថៅកម្មុតអានេះតដឹងខូចពេកខ្ញុំមិនចង់រស់រឿងណាទេក៏ប៉ុន្តែខ្ញុំក៏មិនបធូរថយឲ្យណាដែរប៉ុន្តែពេលខ្លះក៏បិញចំបុកយើងនិយាយវាមិនបានវាខ្ជិលប៉ុន្តែដល់ពេលខ្លះយើងក៏គួរតែរំលឹកដែរណាដូចជាសុកសុកដូចជារឿងធ្វើបាតកម្មអីចឹងហើយដើររោរឿងចឹងរោរឿងហ្នឹងបើយើងពិនិត្យទៅប្រវត្តិនៃអាមាសៀននេះរឿងខ្ញុំវាមិនមែនទៅថ្មីថ្មោកណាមានតែមួយពេលទេអានេះវាខឹងខ្ញុំខឹងចេះនិយាយវាចេះទៅកាលហ្នឹងសម្ដេចគង់ព្រះដេញវាចេញប៉ុន្តែដើម្បីដេញណាបាននៅក្នុងក្របខណ្ឌរដ្ឋាភិបាលត្រូវធ្វើការតាមគប់សង្ស៊ីសរវាងនយោបាយរដ្ឋមន្ត្រីទាំងពីរនាក់អញ្ចឹងវាសុំជួបខ្ញុំជាបន្តអានេះមិនដែលសុំជួបទេអានោះសុំជួបជាបន្តរបស់ហើយមកផ្ទះខ្ញុំខ្ញុំដឹងរឿងថាអានឹងរឿងផ្ទៃក្នុងរបស់ហ៊ុនពេជ្រហ៊ុនពេជ្រដេញចេញតើសម្ដេចកងព្រះដេញចេញអញ្ចឹងខ្ញុំមកដល់ជួបចាអានឹងខឹងខ្ញុំរហូតបងខឹងខ្ញុំរហូតសងគ្រោះវាអំបានពោសម្ដេចកងព្រះក៏អត់បានដេញដេញតិចតិចពោរឿងនឹងរឿងផ្ទៃក្នុងរបស់កណ្ដាបៈហ្វុនពេជ្រទេអុយហើយមកស្អីហើយប្រកាសអត់ឈប់ចរចាជាមួយកណ្ដាបៈយុជនឈប់ចរចាជាមួយហ៊ុនសែនចឹងបានខ្ញុំប្រាប់ថាគាត់ត្រាទុកខ្លួនឯងកុំថ្ងៃក្រោយកុំសុំសូមបីតែយុបណាមួយនោះឆ្នាំ2008មេនៅចាំទេតែខ្ញុំនេះតថ្លៃអត់ទាំងចេះផងខ្លួនគិតថាអញ្ចឹងតដល់ពូចតុកខ្ញុំត្រេកអរកាលហ្នឹងទៅជាមួយសុនឆៃពីរនាក់តាមពិតជូនតំណើព្រះរាជតំណើបកូនណាគេអត់ហៅវាទេប៉ុន្តែវាទៅដើម្បីវិបត្តិជួបខ្ញុំវាថាសម្ដេចឲ្យខ្ញុំគណៈកម្មការមួយចំនួនបើមិនអញ្ចឹងខ្ញុំអត់ចូលប្រជុំបានខ្ញុំចង្អុលមុខខ្ញុំថាណាអាដាមកុំចង់ប្រើអាមេត្រាស្អី70ប្រមាណនោះតែគេថារដ្ឋសភាត្រូវមានសមាជិក123យ៉ាងតិច123នាក់យ៉ាងតិច
បើខ្ញុំថាអាយអាដាមកុំភ័ន្តច្រឡំអាយអាដាមមិនចូលប្រជុំរឿងរបស់អាយអាដាមទេក៏ប៉ុន្តែអាយអាដាមត្រូវយល់នៅឲ្យច្បាស់សមាជិករដ្ឋសភាពេលដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺគេកំណត់បញ្ជាក់ប្រាប់ថាចំនួនវាគ្រប់123បានសង្កេតថាវាគ្រប់ទឹកហើយបើវាមិនតន់គ្រប់123អាហ្នឹងទៅវាខុសតែរឿងចូលប្រជុំដំបូងគេអត់កំណត់គរំទេឲ្យវាចេះផងដល់អញ្ចឹងវានៅតាក់តងទៅតាមគិតមែងគិតមែងតាក់តងមកខ្ញុំហើយថ្ងៃនោះអាទូរស័ព្ទវាអស់ថ្មទៅយកអាថ្មនោះយកទូរស័ព្ទទៅបញ្ចូលថ្មអូហើយបិទភ្លើងដេកដល់ទៅពេលទូរស័ព្ទទៅបរោទៅខំអើតនេះនឹងធ្លាក់អាដែងណែរូបថតអត់ទេរូបថតចៅមកត្រូវក្បាលជេរតមេងទៀតយប់ដល់ទៅព្រាត់ព្រះតាណាព្រាត់ព្រះទៅវាមិនបាច់ចូលប្រជុំមិនបាច់ទេព្រាត់ព្រះអញ្ចឹងបានពេលនោះក្រុមគេ2នាក់មកខាងគឺបាន24កៅអីមកខាងទៀត3កៅអីអញ្ចឹងអា24សាប្រលំឡើងវាប្រាប់តាមេងមកទៀតប្រលំឡើងទូរស័ព្ទថាវាចូលវាអត់បានទៅប្រាប់អា3អត់បានទៅអញ្ចឹងបានអាក្រុមនោះអត់បានស្លៀកពាក់អីទេវាទៀមទាថាចេញពីប្រជុំមកត្រូវចុះហត្ថលេខាស្អីណាប្រកាសស្អីណាទេអាចថាព្រាត់ព្រះទៅណាព្រាត់ព្រះទៅមិនបាច់ទៅប្រជុំទៅអញហត់ទៅវិញព្រលឹមឡើងមិញហៅទៅទៀតអញកំពុងតាណៃឈរគេឲ្យចងក្បិនគេមកឲ្យកថាជើងអញកំពុងកថាជើងគេយកទូរស័ព្ទមកថាមេទៅជួបគាត់ថាទៅចូលជួបឬមិនចូលទេហីទៅហូចណៅរឿងនឹងច្រើនណាក៏ពេចក៏ពុកក្រាមខ្ចងរហូតដល់ឆ្នាំ2012ឆ្លងច្បាប់ធារវិការឆ្នាំ2012នឹងចាំទន្ទឹមនឹងម្នាក់ជាប់ទោសគេឲ្យមនុស្ស3នាក់លាលែងទៅទៀតដើម្បីកុំឲ្យសភាហ្នឹងគ្រប់123គ្រប់128ប៉ុន្តែពួកនេះច្អត់យល់ច្បាប់ទេចេះច្បាប់មិនគ្រប់ណាសភាកើតាណាឯងលាលែងមិនមែនបានតែថាណែឯងអាចប្រើប្រាស់អាវិធីលាលែងសម្រាប់សភាទាំងមូលបានទេរឿងណែឯងលាលែងណែឯងមិនតាន់បានដាក់មនុស្សមកជំនួសគឺជារឿងរបស់ណែឯងតែសភាដំណើរការនៅតែដំណើរការអត់ណាហើយចេះធ្វើថោកដល់ទៅពេលចូលមកក្រោយនេះទៀប្រាក់ខែខ្ញុំដើរធុញអើយមកយាមអើយបើកទៅឲ្យទៅវាលាលែងហើយដល់វាមិនជោគជ័យវាមកទារប្រាក់ខែ
នៅឆ្ងាញ់អាត្រឹងណាឆ្ងាញ់អាត្រឹងអាហ្នឹងគេថាពីមិនមួយយកពីមិនមួយយកស្អីទៅបោះឆ្នោតគ្រប់តបោះឆ្នោតហ្នឹងមួយគឺមិនទទួលស្គាល់លទ្ធផលបោះឆ្នោតពីមិនចូលប្រជុំអាហ្នឹងពីមិនដល់មួយយកស្អីយកប្រខែអាក្រុមពីមិនមួយមកមួយយកហើយទៅទៅឥឡូវហ្នឹងអត់ទាំងអស់អត់ទាំងអស់ហើយកុំសង្ឃឹមកុំសង្ឃឹមថារស់ឡើងវិញអាតំណាងរាស្ត្រនេះរស់ឡើងវិញអាមេឃុំជាតុបអីនេះចាំរស់នៅឆ្នាំ2022ទៅអាហ្នឹងសម្រាប់មេឃុំចូលបោះឆ្នោតហើយតំណាងរាស្ត្រចាំរស់នៅឆ្នាំ2023បោះឆ្នោតឡើងវិញកុំសង្ឃឹមថាតែទៀតគេគៀបលោកហ៊ុនសែនដើម្បីចាត់តាំងបោះឆ្នោតឡើងវិញគេធ្វើដល់ប៉ុណ្ណេះហើយកុំថាស្អីយកក៏គេក្រាំងផ្លូវគេមិនបានដែរអីចាត់ទៅបរទេសអត់ទទួលស្គាល់ទេមកគេទឹកឆៅឆៅអញ្ចឹងឥឡូវអា52ប្រទេស52 51អាស៊ីអឺរ៉ុប51ប្រទេសដែលគេឲ្យកម្ពុជាទៅធ្វើជាម្ចាស់ផ្ទះនេះគេធ្វើការជាមួយពីណាគេធ្វើការជាមួយយើងធ្វើការជាមួយរដ្ឋាភិបាលនេះតើទទួលស្គាល់ឬមិនទទួលស្គាល់ច្បាប់របស់កម្ពុជាអត់តម្រូវឲ្យបរទេសទទួលស្គាល់ទេបោះឆ្នោតរួចហើយគណៈកម្មការជាតិរៀបចំការបោះឆ្នោតដោះស្រាយចំនួនដោះមិនចប់បញ្ជូនឲ្យក្រមប្រឹក្សាធម្មនុញ្ញក្រមប្រឹក្សាធម្មនុញ្ញដោះស្រាយរួចហើយគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការនិងបេតិកជនជាប់ឆ្នោតបន្តទៅទួលនទីរបស់ព្រះមហាក្សត្រកោះប្រជុំហើយតែងតាំងនាយករដ្ឋមន្ត្រីចាត់តាំងនាយករដ្ឋមន្ត្រីឲ្យរៀបចំរដ្ឋាភិបាលដើម្បីសុំការទុកចិត្តពីសភាបន្តទៅព្រះមហាក្សត្រឡាយព្រះលេខាជាប់សេចក្តីច្បាប់ខ្មែរគឺមានប៉ុណ្ណឹងអត់តម្រូវទៅប្រថាប់ត្រារបស់អង្គការសហវិជ្ជាជាតិឬណាត្រូវគេទទួលស្គាល់មិនទទួលស្គាល់អត់ទេហើយបើសិនជាថារបបហ្នឹងគេទទួលបានគេប្រកាសប្រៃទូតអាហ្នឹងទៅគេហៅថាការប្រាច់តំណែងដំណងដូចជារបបផ្លែហោមកើតឡើងគឺគេប្រកាសប្រៃទូតជាមួយនឹងខ្មែរក៏ប៉ុន្តែពួកនេះគេមិនបានព្យាយាមបញ្យលប្រជាបរតឲ្យយល់អ្វីទៅដែលហៅថារបៀបទំនាក់ទំនងក្នុងផ្នែកការទូតនោះទេផ្នែកការទូតទេធ្វើឲ្យមិនឲ្យតែខាងចំណេញខ្ញុំមិនចង់ប្រើពេល
ប៉ុន្តែបើមិននិយាយប្រជាពលរដ្ឋរបស់យើងនៅតែទទួលការដែលគេបោកប្រាស់ហើយតដល់និយាយវាទៅប៉ះគេរស់ប៉ះអាមេខ្លោខាងនោះអាមេបោកពលរបស់យើងនិយាយដើម្បីកុំឲ្យប្រជាជនចាញ់បោកគេវាត្រូវតែប៉ះអាមេបោកក្នុងពេលដែលយើងមិនចង់ទៅនិយាយជាប់ឈ្មោះហាហ្នឹងផងបើណែឯងប្រើប្រាស់ថាខ្ញុំភាសាថាខ្ញុំជាជួនពីលឬក៏អាយ៉ងបរទេសណែឯងត្រូវទទួលស្គាល់ថាណែឯងក៏ជាអាយ៉ងរបស់ខ្ញុំដែរត្រូវទទួលស្គាល់ឲ្យច្បាស់រឿងធំជាងគេអ្នកណាជួយហ៊ុនសែនក្នុងការកែរដ្ឋធម្មនុញ្ញវិសោធនកម្មរដ្ឋធម្មនុញ្ញពីការបង្កើតរដ្ឋាភិបាលដោយសម្លេង2ភាគ3មកនៅ50+1លោកឯងតើលោកឯងមើលខ្លួនឯងទៅចឹងហ៊ុនសែនខ្លាំងជាងលោកឯង100ដងប្រើក្បាលលោកឯងបាទតលកេះខ្លះបើមិនចឹងវាចេះតែភ្លេចវាធ្វើភ្លេចវាធ្វើភ្លេចកេះខ្លះហើយឲ្យប្រជាពលរដ្ឋរបស់យើងបានយល់ខ្លះកំពុងតែមើលតាមទូរទស្សន៍ពងមើលតាមទូទោះស្រួលមូលជាមួយគ្នាទីចុងបំផុតវាថាលោកហ៊ុនសែនដឹងខ្លួនតែចាញ់ហើយបានជាចង់ឲ្យកូនគាត់ស្គាល់កូនខ្ញុំមានតែនិយាយជាមួយកសែតបែបាទខ្ញុំវាហួសចិត្តបងកូនរបស់គាត់យកទៅបានកូន2កូន1គ្នាមានទីពោះគេមកជិះយន្តហោះដំបូងកូន1ទៅដល់អែម៉ែមកខ្ញុំថាសម្ដែងកូនខ្ញុំមកដល់ហើយលើយើងគិតមិនអត់ទេខ្ញុំក៏ពួយប្រាប់គម្រិតថាដើម្បីស្រួលឥឡូវយើងជួបជុំគ្នាស៊ីបាយគ្រួសារតែពីរតែប្រោកយើងក៏ឲ្យកូនមួយទៀតហោះពីរអាមេរិកទៅស៊ីបាយជាមួយគ្នាហើយល្ងាចនោះស៊ីនៅកបោតយ៉ាងណាមេងជួយរៀបចំហើយនិយាយជាមួយស្រីណាទៅទៀតក្មួយហ៎ស្រីណាជួយអ៊ំផងក្នុងការបង្កើតទូទស្សន៍ហើយបើសិនមានរបស់របរណាដែលអាចឲ្យអ៊ំបានសូមឲ្យអ៊ំផងឥឡូវប្រហែលថ្ងៃមុននេះវាជេរវាវាយស្រីណាហ្មងសូមបីតកូនខ្ញុំវាអត់លើកលែងទេអញ្ចឹងហើយចំណាំតែឯងតកូលហ៊ុនមិនមែនជាតកូលឲ្យឯងវាយទេប្រាប់ឯងដាច់ក្បាលក៏នៅតែបន្តហើយតកូលមួយនេះអត់ចេះរត់ចោលប្រជាជនមានការអីប្រុចមានការអីប្រុចទេអត់ទេតកូលមួយនេះបានរួមចំណែកច្រើនហើយតែឯងត្រូវដឹងតកូលមួយនេះក៏មានក្រុមបញ្ញវន្តច្រើនដែរ
ក្រន់តែកម្រិតឧត្តមសិក្សានៅជុំវិញខ្លួនរបស់ហ៊ុនសែនមាន10អ្នកដែរនឹងជាសាច់បកើតឧត្តមសិក្សានៅក្រៅឧត្តមសិក្សាគេក៏មានកូនគេល្អប៉ុន្តែខ្ញុំមិនដដែលឥឡូវយើងគិតមើលមួយវាយកូនវាយឪហើយវាយកូនទៀតអាហ្នឹងគឺអាម្នាក់ហ្នឹងហើយចំពោះខ្ញុំខ្ញុំវាយតើអាហ្នឹងទេខ្ញុំឆ្លើយតបវាតើប៉ុន្តែកូនរបស់គេខ្ញុំសរសើរឥឡូវគុណធម៌នៃអ្នកទាំងពីរនេះប្រៀបធៀបទៅខ្ញុំសរសើរកូនណាដែលបរោះបដាលបានល្អផ្ទុយទៅវិញអ្នកឯងបានតសើរកូនខ្ញុំនៅនឹងមុខរបស់ខ្ញុំតែក្នុង Facebook និងការនិយាយនៅកន្លែងដូចនេះណែវាយកូនរបស់ខ្ញុំណែត្រូវដឹងវាយកូនឈឺដល់ឪពុកណែត្រូវយល់ទៅយល់បានហើយចង់សំរឿងណែឲ្យធ្វើតទៅទៀតទៅខ្ញុំឲ្យណែឲ្យទៅឲ្យណែទៅប៉ុន្តែយើងពិនិត្យមើលគុណធម៌ខ្ញុំរំលឹកឡើងវិញក្រន់តាហៅមីស៊ីលអាមេរិកបាញ់ចូលស្រុកខ្មែរតើសំហេតុសំផលធ្វើជាមេដឹកនាំកម្ពុជាឲ្យនៅប្រជាពលរដ្ឋដែលទៅជួបជាមួយខ្ញុំនៅអាមេរិកក្រីនៅអឺរ៉ុបក្រីសុទ្ធតែត្រូវបានទទួលការគម្រាមកំហែងពីក្រុមទាំងនោះអញ្ចឹងទេយល់យ៉ាងម៉េចបើមិនតាន់មានអំណាចផងគម្រាមគេទៅហើយចុះតម្រាប់ដល់មានអំណាចតើត្រូវគេធ្វើគេយ៉ាងម៉េចទៅយល់អំពីបញ្ហាហ្នឹងឲ្យច្បាស់